បាទសូមទស្សនាការស៊ូត្រីទៅឆ្កែណាបាទThank you.
Thank you.
ានេះមួយនេះបានធំមែនទែននេះទេបាទនេះថៃស៊ីនួយទៀតហើយឥឡូវចាំមើលខ្ញុំផ្សារណាThank you.
បាទហើយណាបាទប៉ុណ្ណឹងតែស្ទូចតែស្ទូចនេះតាមសាលីមីកុងយើងហ្នឹងអឺនេះឃើញទេធំធំទេបាទជួយឡាជួយแซផងបាទឃើញទេធំទេហឹមនេះធំមកបាទตูดมันเนี่ยលោតលោតឈឺស្អាតឆ្កាមើលទៅលេងខាងមើលណាមើលទេតែតែច្រើនទេចាំទៅដៃមើលទៅដៃមួយមើលបើនេះមកតា